អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្តៅៗលោកប្រៀបសវណ្ណចាក់ចេញពីផលិតកម្មហងមាសទៅកឡាស៊ីណូវ៉ាត្រាខ្លាយជាការពិនឆាប់ឆាប់នេះហើយពិតជាមានការភ្ញាក់ផ្អើលក្រោយពីលេចលឺដំណឹងដល់រសើបមួយក្នុងចង្កោមអ្នកសិល្បៈដែលបានលើកឡើងថាតារាចម្រៀងដុកស្នំនៅផលិតកម្មហងមាស លោកប្រៀបសវត្តនឹងស្ពេបង្វិញចាក់ចេញពីផលិតកម្មនេះទៅកាន់ផលិតកម្មកឡាស៊ីណូវ៉ាត្រានៅក្នុងតម្លៃខ្លួនកាច់សន្យាប្រមាណទឹកប្រាក់រាប់សិបម៉ឺនដុល្លារអាមេរិកលោកប្រៀបសវត្តបានចូលច្រៀងក្នុងផលិតកម្មហងមាសអស់រយៈពេលជាង20ឆ្នាំនិងសាងឈ្មោះល្បីល្បាញរហូតក្លាយខ្លួនជាតារាចម្រៀងលំដាប់ជួរមុខម្នាក់ ហើយក៏មានឱកាសយឹតយងកូនប្រុសបីនាក់ឲ្យចូលប្រឡូកក្នុងអាជីពចម្រៀងផងដែរដំណឹងរសើមថាលោកប្រៀបស្វាន់ចាក់ចេញពីផលិតកម្មហងមាសទៅកឡាស៊ីណូវ៉ាត្រាប្រហែលខ្លាយជាការពិតឆាប់ៗនេះហើយនេះបើយោងតាមលិខិតអញ្ជើញមួយដែលលោកហេងឡុងបានបង្ហោះលើបណ្ដាញសង្គម Facebook ដោយក្នុងលិខិតអញ្ជើញបានរៀបរាប់ថាលិខិតអញ្ជើញ កម្មវិធីទទួលស្វាកម្មកំពូលតារាចម្រៀងប្រៀបសវត្តមកកាន់ក្រុមហ៊ុនកឡាស៊ីណូវ៉ាត្រាសូមគោរពអញ្ជើញលោកហេងឡុងនិងភរិយាទីតាំងនៅសណ្ឋាគារ Garden City ជិតវិមានឆ្នេះឆ្នេះទល់មុខស្ថានីយ៍ទូរទស្សន៍PNN ថ្ងៃទី25ខែសីហាឆ្នាំ2020វេលាម៉ោង5:30នាទីល្ងាចចាដំណឹងដល់រសើម លេចលឺថាលោកប្រៀបស្វាត់នឹងដើរចេញពីហងមាសទៅកាន់កឡាស៊ីណូវ៉ាត្រាពេលនេះខ្លាយជាការពិតហើយដែលមានបងប្អូនមួយចំនួនថារឿងនេះមិនពិតនោះទេគ្រាន់តែពាក្យពេចន៍ចចាមអារាមតែប៉ុណ្ណោះប៉ុន្តែតាមរយៈសារផ្លូវការមួយនេះបានបង្ហាញឲ្យឃើញថាលោកប្រៀបស្វាត់នឹងចូលទៅកាន់ ផលិតកម្មកឡាស៊ីណូវ៉ាត្រាចាប់ពីថ្ងៃទី25ខែសីហាឆ្នាំ2020ខាងមុខនេះរហូតតទៅហើយដែលក្នុងតម្លៃខ្លួនគឺរាប់សិបម៉ឺនដុល្លារឯណោះចាតើប្រិមិត្តយល់យ៉ាងណាដែរសូមជួយបញ្ចេញមតិម្នាក់មួយចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា